តបងបងកូនខ្មែរយើងខ្លាំងអញ្ចឹងអាចកាត់តរូបវីដេអូ 3D បានយ៉ាងស្អាតហ្មងអញ្ចឹងសម្រាប់បងបងដែលគាត់មានតម្រូវការទៅលើការកាត់តរូបភាពគូប្លង់កាត់តវីដេអូ 3D អាចចេញមកភាសាកុំព្យូទ័របានយើងមិនត្រឹមតែមានតែកុំព្យូទ័រប្រភេទស៊េរីខ្លាំងខ្លាំងប្រេនល្បីល្បីឬក៏ desktop ទេយើងមានទាំង PC clone ទៀតហ៎សម្រាប់ PC clone ដែលមានកម្លាំងខ្លាំងគឺมันអាចខកបានជាមួយនឹង monitor ដែលមាន resolution ខ្ពស់និង color ច្បាស់ល្អអញ្ចឹងបើសិនជាបងបងមានតម្រូវការអាចចេញតាក់តងមកកាន់លេខទូរស័ព្ទដែលមាននៅខាងក្រោមឬក៏ chat មកពេកភាសាកុំព្យូទ័របន្តបាន bye bye